ជម្រាបសួរលោកគ្រូអ្នកគ្រូក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំឈ្មោះជួនសុននីសាហើយខ្ញុំឈ្មោះឆិតផល្លាហើយខ្ញុំឈ្មោះច័ន្ទលីមៃខ្ញុំឈ្មោះអស្វណ្ណានីរៀនសាខា 4BA នៃវិទ្យាល័យហ៊ុនសាចាំរ៉េដែលរៀបរៀងបង្រៀនដោយលោកគ្រូទុតិមជ័យហើយថ្ងៃនេះខ្ញុំនឹងលើកយកបំផាត់2មកបកស្រាយនៃមេរៀនអនុគមត្រីកោណមាសបន្តឥឡូវយើងមកការងារលំហាត់ទី1របស់យើងចែកតំណែង A ដែល A ស្មើ B កុស π/3 ដល់ B sin π/4ដល់ឬ3កុស π/6 អញ្ចឹងយើងត្រូវដឹងថាកុស π/3 នឹងស្មើ1ឬ2អញ្ចឹងយើងត្រូវយក2កុស1ឬ2ហើយសញ្ញាដល់យើងកំណត់ដែរហើយយើងត្រូវដឹងថា sin π/4 នឹងស្មើឬ2ឬ2អញ្ចឹងយើងត្រូវយកឬ2កុស1ឬ2ឬ2ហើយកុស π/6 ស្មើឬ3ឬ3អញ្ចឹងយើងត្រូវយកឬ3កុស1ឬ3ឬ3ដើម្បីគុណភាពយើងត្រូវយកភាពបានគុណភាពបានគេយកគុណភាពយកចឹងយើងត្រូវយក2គុណ1ស្មើ2ចឹងស្មើ2លើ2ដកគុណ2ឬ2គុណឬ2ស្មើឬ2ការ៉េចឹងយកសរុបការ៉េចាស្មើ2ចឹងមកស្មើ2លើ2ដកឬ3ដូចគ្នាយើងយកឬ3គុណឬ3ស្មើ3លើ3ចឹងយើងចាញ់មក2លើ2ស្មើ1ដក2លើ2គ្នាស្មើ1គ្នាដក3ចាញ់3ស្មើ1អញ្ចឹងដូចនេះ a យកស្មើ11អញ្ចឹងយើងចុះដល់លំហាត់ទី2គេឲ្យកញ្ញាតម្លៃនៅកន្សោមអញ្ចឹងគេឲ្យកន្សោម m sin a បូកនឹងកុស a លើកុស a ដកនឹងសិន a តែខ្ញុំគេប្រាប់ថាកុស a ស្មើអស់2អញ្ចឹងយើងត្រូវដឹងថាគេឲ្យតង់អញ្ចឹងយើងក៏មានរូបមន្តតង់31គឺតង់ sin a ស្មើនឹង sin aលោកកូនអាចឹងយើងបំលែងកន្សោមហ្នឹងធ្វើមិនបាច់ឲ្យចូលរូបមន្តនេះសិនអាដល់កូនអាចឹងយើងមានតែចាប់ជីកតាហើយយើងត្រូវដឹងថានៅពេលដែលយើងចាប់ជីកតាយើងត្រូវនឹងចែកចែកនៅអ្វីដែលយើងចាប់នឹងចឹងយើងចាប់កូនកន្លែងនេះសិនអាចឹងបានសិនអាដល់កូនអាហើយកន្លែងកូននេះបាន1ហើយពីបាញ់តែដូចគ្នាយើងចាប់កូនដូចគ្នាចឹងកូនអាកន្លែងនេះបាន1ហើយដកទៅកណ្ដាលហើយសិនអាកន្លែងនេះបានសិនអាដល់កូនអាតបមកយើងបានប៉ុណ្ណឹងហើយយើងសម្រួលកូនវិញចាំហើយ sin a ដោយកុស a ចូលរូបមន្តយើងនេះហើយចាំបានតាំងសាំគឺសេតាំងសាំបានហើយបូក1ពីបាយដូចគ្នាមួយទឹកដែរក៏ sin a ដោយកុស a ស្មើតាំងសាំអញ្ចឹងយើងបានប៉ុណ្្នេះហើយចាំយើងជ្រោះលេខយើងចូលតាំងសាំយើងស្មើដក2អញ្ចឹងដក2បូកនឹង1ហើយកន្លែងមួយបកតាំងសាំនេះគឺដីសាតាំងសាំគឺសាំ2អញ្ចឹងហើយកន្លែងនេះក៏ដកអញ្ចឹងដកគុណនឹងដក2ស្មើនឹងបូក2ចឹងយើងបាន1បូក2អញ្ចឹងដក2បូក1ស្មើដក1ហើយ1បូក2គឺស្មើ3អញ្ចឹងតម្លៃអង្គយើងដូចនេះស្មើដក1លើ3សុ